ok ngọc này bài giờ chụp này mấy bằng tiền đấy giờ cho lo unit 6C okay can I do everything can I do everything ta cho ai thưa vậy bạn cục đẹp dạng đẹp đi và everything ở đây cục dạng đó biết và ai bạn này ở đó giờ mới được hiệp gì look at the pictures so we have 5 pictures what are they doing everyone và ta vô kia thưa vậy bây giờ giờ mình đấy listen and tick across nhé và bây giờ đáp đây giờ tick nhé rồi có cross nhé và đã click vào rồi có quay và nhé và ok mở phim đi tu thế TV đấy và play they are playing đấy và đi dinner ta mời vào dinner ok và đi computer yeah, swim đấy và chắc là như sẽ nó ta ok thử ấy nhé và ok listen now everyone Text script 2.6.4 Mom, may I watch TV, please? Yes, you may. Mom, can I hang out with my friends? Yes, you can. Mom, can we have dinner now? No, we can't. Mom, may we use the computer? No, you may not. Mom, can we go swim in the river? Yes, you can. Ok và chắc như mấy giáp thấy bây giờ này ở đây su bị chẹp đầu tiên đó và cam hiệp và đi cái kia và watch TV mình chẳng ấy và đi cái hang out with friends ok đi kia và have dinner đó đi use computer ok đi mấy đó bây giờ swim in the river và chẳng này học ni lưu sầm lúa và sầm lúa đây chia sầm lúa phết su là mấy sông cả nhà đó ask for permission và su sông cả nhà đó cứប្រើខែនៅនឹងមេវាណាបាទអញ្ចឹងអ្នកនរគ្នានឹងស្ដាប់ដល់ទៀតហើយយើងនឹងគូគ្រីសបើសិនជាសំណួរដែលសួរនោះគឺទទួលបានការអនុញ្ញាតហើយបើសិនជាសំណួរដែលសួរនោះគឺមិនទទួលបានការអនុញ្ញាតនោះទេណាបាទអូខេអញ្ចឹងគឺម្ដាយគឺគាត់អ្នកឆ្លើយណាគាត់អនុញ្ញាតឬក៏មិនអនុញ្ញាតគឺគាត់ឆ្លើយតាមនឹងណាបើយើងប្រយ័ត្នស្ដាប់មើលណាបាទអញ្ចឹងសូមបញ្ជាក់ថាដូចជាបើយើងសួរ can យើងគាត់ឆ្លើយវិញទៅឆ្លើយ can អ្នកមកវិញដែរណាបាទ can ឬក៏can't ឬក៏ can't ហ្នឹងបាទ may ឬក៏ may not នេះតែពួកយើងបាទ so now listen again បាទ and tick it Text script 2.6.4 Mom, may I watch TV, please? Yes, you may. yes you may បាទ Mom, can I hang out with my friends? Yes, you can. yes you can បាទ yes ដែរយ៉ាងគ្រីសដែរ Mom, can we have dinner now? No, we can't. no you can't បាទយើងដាក់ខ្វែង Mom, may we Quiet. use the computer? No, you may not. okay may not ខ្វែងបាទ Mom, can we go swim in the river? Yes, you can. yes ដាក់tick okay បាទបាទណាបើអញ្ចឹងចម្លើយវិញខ្ញុំឲ្យប្រើឲ្យហើយតែម្ដងវិញបាទជាមួយនឹងការអានរបស់គេអូខេឥឡូវដល់ពេលនេះយើងដល់ពេលដែលយើងត្រូវអនុវត្តក្នុងការសួរបាទហើយនឹងឆ្លើយអញ្ចឹងណាអ្នកសួរឆ្លើយណាបាទតាមរូបភាពហ្នឹងតោះឥឡូវយើងត្រៀមខ្លួនបាទសួរឆ្លើយបាទខ្ញុំនឹង play ហើយខ្ញុំ stop ឲ្យអ្នកនរគ្នាបាទថាតាមណាបាទតោះText script 2.6.4 Mom, may I watch TV, please? Yes, may. តោះថាអូខេអានមក Mom, can I hang out with my friends? Yes, you can.
Mom, can we have dinner now? No, we can't. Mom, may we use the computer? No, you may not. Mom, can we go swim in the river? Yes, you can. បាទមិញឲ្យយើងថាតាមទាំងអស់តែម្ដងណាឥឡូវនេះខ្ញុំចង់ឲ្យអ្នកនរគ្នាអូខេមើលរូបភាពឡើងវិញញ៉េហើយមិញយើងចាំអីខ្លះមិញណាយើងចាំអីខ្លះបាទ may ក៏ may not can ក៏ can't បាទអញ្ចឹងអ្នកនរគ្នាចាំឆ្លើយបានហើយបាទចាំឆ្លើយចាំមើលចង់តេស្តមើលតើយើងឆ្លើយត្រូវអត់អូខេហើយយើងធ្វើហើយមិញហ្នឹងតោះខ្ញុំភ្លេចម្ដងទៀត Text script 2.6.4. Mom, may I watch TV, please? តោះ yes ឬក៏ no Yes, you may. Mom, can I hang out with my friends? Yep, តោះឆ្លើយមក yes, you can. អូខេ Mom, can we have dinner now? No, we can't. Mom, may we use the computer? ឆ្លើយ No, you may not. Mom, can we go swim in the river? Yes, you can. អូខេបាទសង្ឃឹមថាយើងព្យាយាមធ្វើបានវិញណាបាទហ្នឹងហើយបាទហើយមើលបន្តទៀតមកលេខ 2 បាទ Can you remember write in your notebooks អូខេបាទសំណួរមាន can ហើយនឹង may can ណាបាទតោះឥឡូវយើងនឹងសរសេរបាទសរសេរមកអូខេនេះមើលទៅគឺញ៉ាំ ice cream ណាបាទនេះ ice cream ណា eat ice cream អូខេនេះមិនដែរplay ហើយបាទ play football ណាបាទអូខេ play football នេះលើដៃកាន់អីគេនេះបាទដឹងទេគេនឹងឃើញដល់ play football ហើយបាទនេះបាល់តណាបាទបាទនេះគឺយ៉ាងម៉េចនេះមើលសូវច្បាស់ដែរនេះបើយើងបាទនេះប្រហែលជា borrow your book គេថាមើលណាបាទmaybe borrow your book ណាបាទអូខេបាទតែជួនកាលយើងនៅឃើញពាក្យអីផ្សេងដែលពាក់ព័ន្ធមួយរូបភាពយើងនិយាយមកបាទអត់ខុសទេសំខាន់យើងប្រើ can និង may ឲ្យត្រូវណាបាទអានេះគឺមិនបាទ maybe go out early ណាឬ oh sorry go home early បាទ go home early អូខេចឹងយើងមើលនេះសញ្ញានេះគឺបង្ហាញថា yes ណា yes ណាគឺអនុញ្ញាតណានេះបាទនេះបង្ហាញសញ្ញាថាno ណាឃើញមុខទេបាទនេះក៏ no ដែរនេះ yes អូខេចឹងឧទាហរណ៍ថាខ្ញុំសួរថាម៉េចឧទាហរណ៍សួរមួយសួរថា can I eat ice cream ណាបាទឬក៏ may I eat ice cream បាទយេបាទចឹងបើ can I eat ice cream ទៅពីឆ្លើយអីមកវិញបាទយើងឆ្លើយថាម៉េចដែរបើ yes yes I can នេះបាទដោយសារតែមុខគឺបង្ហាញថា yes ណាអូខេចឹងយើងសេទាំងអស់មកយើងអូខេបាទសេទាំងអស់មកបាទសេទាំងអស់យើងបាទអូខេតោះមកបើយើងអាចទៅអនុវត្តជាមួយដៃគូជាមួយគ្នាយើងបាទក្នុងការសួរនិងឆ្លើយបាទអូខេ Now make a list of what you want to ask your friend ហ្នឹងហើយចឹងយើងធ្វើបញ្ជីមកយើងចង់សួរអីគេមកចង់សួរមិត្តភក្តិយើងចង់សួរអីបាទ use the pictures យើងប្រើរូបភាពជំនួយផងបាទ add your own ideas បាទយើងបន្ថែមកំណត់ផ្ទាល់ខ្លួនផងដែរបាទ write in your notebooks យើងសរសេរក្នុងសៀវភៅកថារបស់អ្នកនរគ្នាទៅ then ask your friend តមកសួរមិត្តភក្តិណាបាទយើងសួរឲ្យមិត្តភក្តិឆ្លើយពីយើងណាបាទយើងសួរមិត្តភក្តិដៃគូម្នាក់ឬក៏ពីរនាក់ក៏ដោយណាបាទអូខេយើងកាត់សំណួរបានច្រើនអាចធ្វើបានបាទមានសំណួរច្រើនណាយើងមានកម្រិតច្រើនបាទនេះគឺជាឧទាហរណ៍រូបភាពឲ្យយើងគិតតែម្ដងណាបាទបាននេះដឹងជាអីនេះបាទខ្ញុំមើលផ្សោយល់ដែរបាទតែតជាមួយនឹង homework ហ្នឹងបាទ
อันนี้โอเค the doll อะไรแบบ doll โอเคคือตุ๊กตาเนี่ยตุ๊กตาขมิ้นเลยนะvà đi cái maybe sing đó maybe sing okay chơi điển okay dance okay dance rõm và ok và chơi ai chơi một cái sầm nô chơi pi lúc chuyện đóแต่ว่าcái thà bà bạn các dân nướcខ្លួនឯងទៅណាបាទប្រកាសបានការច្រើនខ្លួនឯងទៅបាទមានរឿងច្រើនណាស់យើងសុំការអនុញ្ញាតពីយើងបាទណាបាទសុំតបទឹកសុំចេញក្រៅបាទសុំទៅដើរលេងណាបាទសុំទៅអង្គុយក្រោមដើមឈើណាបាទសុំទៅ picnic បាទ go for picnic សុំជាកង់លេងទៅបាទឃើញសកម្មភាពច្រើនណាយើងអាចសុំទៅធ្វើអីមួយណាបាទសុំអនុញ្ញាតបាទ Say hi, ba. Say hi. Look at the pictures here. What do you want to ask? What do you want to do? Trong thua away, ba. Ask and answer questions with your partner. Ba, chẳng giờ vừa rụp hiệp ngọt nè, giờ mình lại cù gì đấy. Chẳng rụp hiệp ní, giờ kinh hà nè, lâu một sớm chắc này, rụp hiệp chắc này. Ta giờ ta giờ trong thưa ấy, nè, ba. Nè trong thưa ấy. Ba, nè, ba. Cái rụp sớm mẹ đòn ha, tôi trong khang mình té và trong tàu sớm mình té lâu nè mà. Anh ta lên rồi bà chắc là mình á dân như ai miên sự cam hiệpច្រើនbà đi rừng hammock cái hammock bằng rừng đấy okay hammock HAMMOCK bà hammock chứ mà anh chị thấy can I sleep in the hammock bà nói thêm ai khi không hơn bà nào chẳng thời bị khó cái đấy bà đi smart bà chắc nhưng xong nữa xong xong cả nhàដើម្បីមួយទឹកបានអត់ចឹងណាបាទមួយទឹកនៅក្នុងសមុទ្រហ្នឹងណាបាទឃើញទេមិនថាម៉េចទៅអូខេអានេះយើងឃើញមានអាវបាទអូខេអាវសុវត្ថិភាពឃើញទេបាទអូខេ safety អូខេ safety ហើយបាទក៏យើងអាចដេកដេកហាលថ្ងៃបាទគេ sun bathe អូខេ sun bathe បាទហ្នឹងហើយសុំអញ្ញាតដេកហាលថ្ងៃណាបាទបាទ sunbathe SUNBATHE ណា SUNBATHE sunbathe ដេកហាលថ្ងៃបាទវាសកម្មភាពមួយចំនួនទៀតយើងអាចសុំណាសុំទៅអីមួយសុំឡើងដើមឈើអីលេងទៅបាទទីកំឡើងណាបាទគឺគោះណាក់ណាបាទមើលមួយទៀតបាទនេះក៏ជាសកម្មភាពទៀតដែរអូខេ play with arm ណាបាទសុំលេងពីក៏អត់បានអត់ឃើញទេផ្លែឈើសុំញ៉ាំផ្លែឈើបានទេបាទសុំផ្លែឈើមួយញ៉ាំបានទេបាទអូខេតែខ្ញុំអាចអីបាទយើងនៅឃើញពីយើងបាទសុំអនុញ្ញាតណាបាទហ្នឹងហើយតែឥឡូវយើងចប់មេរៀនតែម្ដងបាទចឹងមេរៀននេះយើងសង្កត់លើ can ហើយមេបាទសម្រាប់វេយ្យាករណ៍បាទហើយពាក្យសំខាន់មួយចំនួនណាតែต้องជាមួយការអនុញ្ញាតសុំការអនុញ្ញាតបាទអូខេតើឥឡូវយើងចាប់ជំនេះបាទ see you later everyone បាទមានចម្ងល់អីយើងអាចសួរនៅក្នុង comment ទៅឬក៏អាចឆាតចូល Telegram របស់ខ្ញុំបាទអូខេ see you later everyone